จ้าชมเรียบสัวទៀតហើយហើយសំណួរទៅកាន់បងបងមួយចំនួនដែលគាត់អត់ដែលធ្លាប់មើលវីដេអូខ្ញុំពីមុនមកនិយាយទៅគាត់ថាបើអត់មានយប់ចឹងគេងអត់ហើយរយៈពេលអត់យប់ខែក្តៅហ្នឹងរយៈពេលមិនដែរហើយគេគេងយ៉ាងម៉េចទៅបើសិនជាអត់យប់អញ្ចឹងហ្នឹងហើយចាសសូមឆ្លើយតបនឹងសំណួរទាំងអស់ហ្នឹងចាអរគុណច្រើនសម្រាប់សំណួរដែរ បើសិនជាយើងអត់គេងមិនមានកម្លាំងធ្វើការអីយកកម្លាំងនឹងមកគេងស្អែកទៀតយីលេងយីគេគេងធម្មតាគាត់ថាពេលគេងយើងត្រូវបិទបន្ទប់ឲ្យខ្មៅឬក៏បិទបន្ទប់ឲ្យងងឹតណាអញ្ចឹងទៅយើងស្រួលគេងហើយសម្រាប់ខែក្តៅហ្នឹងគឺមានរយៈពេល តែខែគឺចាប់ពីខែ6ដល់ខែ8ហើយនៅនរវេអត់មានរដូវវស្សារដូវប្រាំងដូចនៅខ្មែរយើងទេគឺគេមានចែកចេញជា4រដូវរដូវការិច្ចរដូវស្រកីជ្រុះរដូវក្តៅនិងរដូវពងាខុសពីនៅខ្មែរយើងហើយរដូវក្តៅគឺចាប់ពីខែ6ដល់ខែ8អាហ្នឹងពីខែ6ដល់ខែ8ហ្នឹងគឺ អត់ងងឹតហ្មងហើយមុនណាខែហ្នឹងវាភ្លឺដែរគាត់ថាចាប់ដើមរងឹតវារៀងយូរអញ្ចឹងហ្មងរងឹតវាវាលេតណាដូចថាវាដូចខ្ទង់ម៉ោង10ដល់អីអញ្ចឹងណាវាចាប់ដើមរងឹតទៅដល់ថាមួយខែ4ខែ5ហ្នឹងម៉ោង11អីបានវាចាប់ដើមរងឹតប្រទេសហ្នឹងវាអត់មានរងឹតនៅរដូវក្តៅណាមួយវានៅជាប់ប៉ូលខាងជើងហ្មងវានៅជាប់ប៉ូលណា Norway, flow to the north. Flow to, tới, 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 t